មនុស្សចំនួន8នាក់ស្លាប់នៅក្នុងហេតុការណ៍អគិភ័យឆេះក្លឹបកម្សាន្តមួយកន្លែងនៅភ្នំពេញអតីតតីតាំងក្លឹបកម្សាន្តមួយកន្លែងនៅក្នុងខណ្ឌទួលគោករាជធានីភ្នំពេញ នឹងរំចាក់មួយកន្លែងទៀតក្នុងក្រុងបាវាត់ខេតស្វាយរៀងត្រូវបានអគិភ័យឆាប់ឆេស្ទើតែទាំងស្រុងនៅថ្ងៃទី1ខែកក្កដាម្សិលមិញបើតាមកម្លាំងជំនាញនៃការិយាល័យពន្លត់អគិភ័យនិងសង្គ្រោះនៃស្នងការដ្ឋានកបាររដ្ឋាភិបាលរាជធានីភ្នំពេញអគិភ័យដែរឆេះអតីតៈក្លឹបកំសាន្តនេះបានឆក់យកជីវិតមនុស្សចំនួន8នាក់ក្នុងនោះមានជូនជាតិខ្មែរមេភ្នាក់ដែលរដ្ឋបាលខេតស្វាយរៀងវិញបាន ريكا ថាមិនមានអ្នកស្លាប់ឬ របួសនៅក្នុងហេតុការណ៍ឆេះរោងចក្រស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសនោះឡើយគិតត្រឹមថ្ងៃទី2ខែកក្កដាឆ្នាំ2023អគីភ័យបានឆាប់ឆេះទីតាំងអតីតក្លឹបកម្សាន្តមួយក្នុងសង្កាត់ផ្សារដេប៉ូមួយខណ្ឌទួលគោកកាលពីថ្ងៃទី1កក្កដាបណ្ដាលឲ្យមនុស្សចំនួន8នាក់បានស្លាប់ដោយក្នុងនោះមានប្រុស5នាក់ស្រី3នាក់អ្នកស្លាប់ទាំង8នាក់នោះមានជនជាតិចិន5នាក់និងខ្មែរម្នាក់ដែលជាអ្នកបម្រើគណៈ២នាក់ទៀតមិនទាន់ស្គាល់អត្តសញ្ញាណ បតាមការសន្និមត់បាធំក្រុមជួយសង្គ្រោះជួនរងគ្រោះដែលបានស្លាប់ទាំង8នាក់នោះអាចស្លាប់ដោយសារថប់ដង្ហើមនឹងផ្សែងបោករុំនិងកម្ដៅខ្លាំងពេកខណៈសសពទាំង8នាក់มันមានរារាកភ្លើងអ្វីឡើយហើយក្រុមអ្នកជួយសង្គ្រោះបានរើឃើញសសពច្រើនស្លាប់លើសាឡុងក្នុងបន្ទប់និងបន្ទប់ទឹកជុំវិញហេតុការណ៍នេះ កំពុងជំរឿននៅក្នុងការិយាល័យបੰការនឹងពលរដ្ឋអគិភ័យរបស់ស្នងការដ្ឋានកកបារិធនីប្រំពេញនឹងមិនទាន់អាចកំណត់មូលហេតុបណ្ដាលឲ្យមានការឆាត់ឆេះនៅឡើយទេគណៈក្រមការងារជំរឿនកំពុងប្រនបត្តិការស្វ័យរក្រជួនរងគ្រោះបន្តបន្ទាប់ទៀតនឹងស្រាវជ្រាវនៅដើមហេតុដែលនាំមកមានអគិភ័យឆាបឆេះតៃណានាក្នុងប្រនបត្តិការសង្គ្រោះនឹងពលរដ្ឋអគិភ័យនេះបានប្រោបប្រាសរទយន្តពលរដ្ឋអគិភ័យចំនួន3គ្រឿងនិងប្រោបប្រាសទឹកអុសចំនួន111ឡាន តើបអគិភ័យរលត់ជាស្ថាពរចំណែកនៅស្វ័យរិងឯនេះវិញអគិរោងចក្រក្នុងនំប័ណ្ណសេដ្ឋកិច្ចពិសេស High Park មានទីតាំងនៅខាងលិចផ្សារជីភូក្រុងបាវិតរងការឆាបឆេះដូចគ្នាកាលពីល្ងាចថ្ងៃទី1កក្កដាក៏ប៉ុន្តែក្នុងហេតុការណ៍អគិភ័យនោះរដ្ឋបាលខេត្តស្វ័យរិងបញ្ជាក់ថាមិនមានអ្នកស្លាប់ឬរបួសឡើយនៅចំពោះមុខបញ្ហានេះអ្នកគ្រប់គ្រងរោងចក្របានអះអាងថាចំពោះចំណាត់ការដែលបម្រើការនៅក្នុងទីតាំងដែលបានឆាបឆេះ ជា400នាក់នឹងមិនមានការរៀងស្ទះដល់ការបើកប្រាក់វិវត្តរបស់ពូកេតេប៉ុន្តែតម្រូវឲ្យអ្នកទាំងនោះត្រូវផ្លាស់ប្តូរដើម្បីបំរើការនៅអាគិបផ្សេងទៀតដែលឋិតនៅចិត្តរោងចក្រនោះដដែលរយៈពេល3ខែដើមឆ្នាំ2023នេះនៅទូទាំងរាជធានីភ្នំពេញមានអាគិភ័យឆាប់ចាស់បានកើតឡើងចំនួន51លឺកើតឡើង 18ករណីបាទធៀបនឹងរយៈពេល3ខែនេះគ្នានៅដើមឆ្នាំ2022ដែលមានចំនួន34ករណីតပ်បំណងនេះបើយោងតាមរបាយការណ៍របស់ទីស្តីការដ្ឋាភិបាលរាជធានីភ្នំពេញក្នុងនោះករណីអគិភ័យពិសេសច្រើនកាត់ឡើយដោយការប្រើប្រាស់ចរន្តអគិសនីខុសបច្ចេកទេសព្រមទាំងករណីធ្វីប្រហែសភ្លើងទីនភ្លើងធុកជាដើម